ដំណាក់កាលទាំង4នៃឆាកជីវិតឆាកជីវិតមនុស្សតែងឆ្លងកាត់4ដំណាក់កាលគឺដំណាក់កាលអប់រំដំណាក់កាលមនោសញ្ចេតនានិងបទពិសោធន៍ដំណាក់កាលអំណាចដំណាក់កាលអមតភាពដំណាក់កាលទី1នៃឆាកជីវិតគឺដំណាក់កាលអប់រំដំណាក់កាលនេះរាប់ចាប់តាំងពីចាប់កំណើតរហូតដល់អាយុ20ឆ្នាំឬ25ឆ្នាំក្នុងដំណាក់កាលនេះមនុស្សយើងរៀនសូត្រអំពីគោលការណ៍គ្រឹះនៃឆាកជីវិតអំពីចំណេះដឹងឬបទពិសោធន៍ដែលបានមកពីអ្នកនៅជុំវិញខ្លួនដំណាក់កាលអប់រំគឺជាគ្រឹះក្នុងឆាកជីវិតមនុស្សម្នាក់ម្នាក់គ្រឹះនេះបើសាងមិនបានមាំល្អនឹងធ្វើឲ្យជីវិតប្រេះបែកនៅថ្ងៃអនាគតប៉ុន្តែបើសិនសង់បានត្រឹមត្រូវដោយផ្អែកលើសច្ចភាពក្តីមេត្តាភក្តីភាពវិន័យជំនឿចិត្តនិងភាពវិជ្ជមាននោះកិច្ចការអ្វីៗក៏សម្រេចទៅបានដែរដំណាក់កាលទី2នៃឆាកជីវិតគឺដំណាក់កាលមនោសញ្ចេតនានិងបទពិសោធន៍ដំណាក់កាលនេះចាប់ផ្ដើមពីអាយុ20ឆ្នាំឬ25ឆ្នាំដល់អាយុ40ឆ្នាំឬ50ឆ្នាំដំណាក់កាលនេះមនុស្សចាប់ផ្ដើមពិសោធន៍សាកល្បងនិងធ្វើអ្វីៗដើម្បីខ្លួនឯងមនុស្សចូលចិត្តប្រឡូកក្នុងស្នេហាមនោសញ្ចេតនាសុរាការប្រកួតប្រជែងជោគជ័យបរាជ័យកំហឹងឬអារម្មណ៍សប្បាយរំភើបវាជាដំណាក់កាលមួយដែលមនុស្សជាច្រើនជាប់ជំពាក់ក្នុងរឿងជីវិតជាប់ជំពាក់នឹងមនុស្សជាទីស្រឡាញ់ឬជាប់ជំពាក់នឹងគ្រួសារជាដើមមនុស្សប្រុសច្រើនជាប់ជំពាក់នឹងរឿងរួមភេទសុរាឬអំណាចចំណែកឯមនុស្សស្រីច្រើនជាប់ជំពាក់នឹងការស្វែងរកស្នេហាពិតដំណាក់កាលទី2នេះជាដំណាក់កាលដែលមនុស្សត្រូវប្រឈមមុខនឹងឆាកជីវិតពិតប្រាកដត្រូវដោះស្រាយតើធ្វើដូចម្តេចទើបមានដំណោលច្រកតើធ្វើដូចម្តេចទើបមានអាហារក្នុងចានលក្ខនឹងលក្ខក្នុងដំណាក់កាលនេះគេគួររៀនពីវិធីគ្រប់គ្រងខ្លួនឯងនិងដាក់វិន័យខ្លួនឯងដំណាក់កាលទី3នៃឆាកជីវិតគឺដំណាក់កាលអំណាចដំណាក់កាលនេះចាប់ផ្ដើមពីអាយុ40ឆ្នាំឬ50ឆ្នាំដល់អាយុ60ឆ្នាំឬ75ឆ្នាំវាជាដំណាក់កាលដែលមនុស្សមានសមត្ថភាពពេញលេញបំផុតនឹងញ៉ាំងឲ្យរឿងរ៉ាវគ្រប់យ៉ាងកើតឡើងបានជាដំណាក់កាលជោគជ័យបំផុតហើយក៏អាចជាដំណាក់កាលបរាជ័យបំផុតដែរក្រៅពីនេះវាជាដំណាក់កាលនៃការចែករំលែកបទពិសោធន៍ទៅកាន់មនុស្សដទៃផងដែរដំណាក់កាលទី4នៃឆាកជីវិតគឺដំណាក់កាលអមតភាពដំណាក់កាលនេះចាប់ផ្ដើមពីអាយុ60ឆ្នាំឬ75ឆ្នាំដល់100ឆ្នាំប្រសិនបើមនុស្សអាចគ្រប់គ្រងដំណាក់កាលអំណាចបានហើយនោះគេនឹងអាចឈានចូលដំណាក់កាលអមតភាពយ៉ាងងាយដំណាក់កាលនេះមនុស្សប្រមាមើវែងឆ្ងាយបំផុតពីជីវិតត្រឹមតែមួយជាតិមនុស្សចង់ឃើញស្នាដៃរបស់ខ្លួនស្ថិតស្ថេរជាអមតៈជាប្រយោជន៍សម្រាប់មនុស្សទូទាំងពិភពលោកមនុស្សខិតខំពុះពៀរគ្រប់បែបយ៉ាងដើម្បីស្នាដៃមួយនេះ